ចឹងហើយតិចមិនចា អឺបងវៃអើយទៅផ្ទះទេបង បាទអីណាគេរកមានការអី អាអូនណា រឿងកំដេញនេះណែមកហើយយើងលឺមកគាត់ដែរហ្នឹង បាទលឿន អោអ្នកខ្លួនណាយខ្ញុំអើ មកគេស្គាល់គ្នាគេ ណាយកំសត់ណា អូធ្វើធ្វើធ្វើ ខ្លួនណាយខ្ញុំអើយអសែនណាយកំសត់ណាលុយមកចាញ់មកអើតាគ្វាឡាយតាសេះអើ អណាលេខពីយាយចាញ់មកទេតាគ្វាឡាយតែសេះ ស្អីលបងហើយមានកាយឥឡូវមានកាយលបង ណារស់នៅហើយម្នាក់ឯងនៅតែឯងស៊ីតែឯង អូយអាណិតណាស់នៅតែឯង អណារស់នៅហើយម្នាក់ឯងអើយមួយថ្ងៃមួយថ្ងៃអេទៅស្រែក ស្រែកអត់មានទេលបង បងសប្បាយ បាទសុខសប្បាយលបង សាច់ឈាមស្រស់ថ្លាឥឡូវនេះ ខានជួបដូចមុនឥឡូវនៅផ្ទះហ៎មិនសូវបានដើរ បាទហើយសេះលបងឯងប៉ិនចាំណា បាទមានអីបង កាន់ម្ដង5ហ្មង កាន់អីជីមកមួយតែខ្វៀលដេញដេញមកតាមលបង គេសេះរោងនេះរៀងប្លែកមានសក់ បាទបាទ រលរដងអត់ដែលមានទេ ឥឡូវចង់មិនអីម៉ាច់ ខ្ញុំចង់ជួលសេះលបងឯងទៅព្រៃហែនពៀនដើម្បីឆ្លងទឹកឆ្លងសមុទ្រឆ្លងកោះឆ្លងភ្នំឆ្លងត្រើយហ្នឹងទៅរកលាក់ជុំកន្លង គេឆ្លងសមុទ្រអីបើជីបាន អត់ទៅដល់ឡៃសមុទ្រទុកហ្នឹងខ្ញុំរកហ្នឹង បាទបាទបាទហើយគិតមិន ចង់ទិញឬមួយក៏ជួល ជួល ជួលសិនទៅបើទិញ យកទៅជួលជួលក៏ជួលដែរ បាទ ចង់ជួលប៉ុន្មានក្បាល ហើយនិយាយថ្លៃទៅអូនអើយ ចង់ចង់ជួល4ក្បាលហើយទៅកូនណាវឹបវឹបទៅអូនឯងដេកហ្នឹងមែន ជួល4ក្បាលឥឡូវមួយក្បាល100,000 មួយក្បាល100,000 4ក្បាល ប្រាប់ 4ក្បាលវា30ម៉ឺន ថ្លៃម៉េះ30ម៉ឺនណា បងឯងលេងឯងមួយក្បាល100,000 4ក្បាលប៉ុន្មាន 4ក្បាលវា30ម៉ឺន 30ម៉ឺនឥឡូវចេះខ្ញុំឲ្យ70ម៉ឺន អត់កើតទេលបង ប៉ុណ្ណឹងឯងអត់ទៅទៀត ឥឡូវបាន ឥឡូវចេះយល់យល់ថាស្គាល់គ្នា បាទកុំលេងកោ ឥឡូវស្គាល់គ្នា27ម៉ឺនណាទៅ 27ម៉ឺន អត់ទេនិយាយទៅនិយាយទៅនិយាយមកពីរអ្នកនេះតថ្លៃសេះបែបដូចឈួតអត់ចេះមើលលោកមេបាស្ងាពីរដងឯងនៅសាំ ឥឡូវសម្រាប់ចិត្តតែយកហ្មងគាត់បោក ឥឡូវយកអត់បងយកអត់ យកយកយក បាទបើយកគេយកតែមកវិញយកសេះខ្ញុំវិញផងណា បាទចាខ្ញុំយកឲ្យមិនអីទេ ងល់វាអត់ចេះហត់តាំងម៉ោង6មក ស្អាតតិច បាទណា តាំងម៉ោង6ព្រឹកមកយកម៉ូតូចេញ2ដងហើយខ្លាចគេគិតគត់ មានណាគេវិន័យអស់5ដុល្លារ នេះឈ្មោះអី ឯងអូនមិនសូវចេះស៊ីសេះផងនឹងជិះ ស៊ីសេះ ច្រើនពេកបងអើយដល់ឈ្មោះច្រឡំអស់មិនបានជួយដាក់ឈ្មោះតាមហ្នឹងទៅអេអេកុំលេងសើច អូលេងសើចទឹកពីរដងនឹង ចុះជ្រួលអាក្រក់ណា អាមួយនេះកាចនោះកាចកាចជាងគេជាងឯង កោតាអូនឯងនៅខ្លាំង ឥឡូវលបងណាខ្ញុំខ្ញុំទៅវិញមិនម៉ាខ្ញុំយកសេះឲ្យខ្ញុំវិញផងណា ទៅវិញ បាទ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 ទៅអញ្ចឹង បាទបាទ ជើញជើញ ជីចាស់ឯងជីចឹងហ៎ អូណាជីសេះអញ្ចឹងហ៎ នេះគេស្ត្រី